ខណៈពេលលោកប្រឈមមុខនឹងការចោទប្រកាន់ដកតំណែងលោក Donald Trump ចូលចិត្តរំលឹកអ្នកគាំទ្ររបស់លោកពីសារៈសំខាន់នៃការបោះឆ្នោតឆ្នាំ2020នេះលោកប្រធានាធិបតី Trump បាននិយាយថា We are returning power to you the American យើងកំពុងតែប្រគល់អំណាចទៅឲ្យពលរដ្ឋអាមេរិកវិញជាមួយនឹងការជួយជ្រោមជ្រែងការលះបង់និងឆន្ទៈរបស់អ្នកយើងនឹងបន្តធ្វើការយើងនឹងបន្តតស៊ូប្រយុទ្ធហើយយើងនឹងនៅតែឈ្នះហើយនឹងឈ្នះទៀតអ្នកនាង Nancy Frey អ្នកគ្រប់គ្រងលោក Trump បានថ្លែងថា I think he's done right by the whole country លោកបានធ្វើរឿងត្រឹមត្រូវសម្រាប់ប្រទេសជាតិនិងយើងគ្រប់គ្នាខ្ញុំមិនដឹងថាលោកធ្វើបានដោយរបៀបណាទេនេះជាការល្អសម្រាប់លោកនិងយើងទាំងអស់គ្នាប៉ុន្តែនៅរដ្ឋធានី Washington មានការជំរះក្តីមួយដែលអាចប៉ះពាល់ដល់ក្តីសង្ឃឹមជាប់ឆ្នោតម្ដងទៀតរបស់លោក Trump ប្រធានតុលាការកំពូលលោក John Roberts ថ្លែងថា You will do impartial justice អ្នកនឹងត្រូវផ្ដល់ភាពយុត្តិធម៌មិនលំអៀងគោរពរដ្ឋធម្មនុញ្ញនិងច្បាប់ព្រឹទ្ធសភាកំពុងតែជំនុំជម្រះការចោទប្រកាន់ទម្លាក់តំណែងលោក Trump ព្រោះរដ្ឋសភាដែលគ្រប់គ្រងដោយគណៈបកប្រជាធិបតេយ្យបានចោទប្រកាន់លោក Trump ថាបានដាក់សម្ពាធលើប្រទេសអ៊ុយក្រែនឲ្យជួយលោកជាប់ឆ្នោតមួយអាណត្តិទៀតលោកតំណាងរាជអាដាមឈីហ្វមកពីគណៈបកប្រជាធិបតេយ្យបាននិយាយថា President Trump by such conduct ទង្វើរបស់លោក Trump បង្ហាញថាលោកនឹងបន្តគំរាមកំហែងដល់រដ្ឋធម្មនុញ្ញបើលោកបន្តកាន់តំណែងមេដឹកនាំសមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យលោក Chuck Schumer ថាផលប៉ះពាល់លើលោក Trump នឹងប្រទេសនេះគឺធំធេងណាស់លោក Chuck Schumer និយាយថា The weight of history the eyes of history ប្រវត្តិសាស្ត្រអាស្រ័យទៅលើអ្នកទាំងអស់គ្នាហើយគេរំពឹងថាលោកត្រាំនឹងរួចខ្លួននៅព្រឹទ្ធសភានិងបន្តកាន់តំណែងលោកត្រាំបានថ្លែងថាមានប្រធានាធិបតីជាច្រើនអ្នកខ្លះល្អអ្នកខ្លះមិនសូវល្អតែឥឡូវអ្នកមានប្រធានាធិបតីល្អមួយរូបហើយហេតុអ្វីពួកគេទម្លាក់ពីតំណែងទៀតអ្នកវិភាគលោក John Fortier ថាការជំនុំជម្រះនេះអាចប៉ះពាល់ដល់ការជាប់ឆ្នោតមួយអាណត្តិទៀតរបស់លោកត្រាំលោក John Fortier មកពីមជ្ឈមណ្ឌលគោលនយោបាយធ្វើបាក់បាននិយាយថាPresident Trump's numbers, approval numbers have never been that good. អត្រាអ្នកគាំទ្រលោកមិនល្អប៉ុន្មានទេ។លោកទទួលគាំទ្រខ្លាំងពីគណៈបក្សសាធារណរដ្ឋប៉ុន្តែចំនួននេះពិបាកនឹងកើនឡើង។លោក Jim Kessler នៃមជ្ឈមណ្ឌល Survey ថាលោក Trump គួរតែទាញប្រយោជន៍ពីសេដ្ឋកិច្ចរឹងមាំនិងពីគេឈ្មោះជាអ្នកឃោសនាដ៏ខ្លាំងម្នាក់។I wouldn't underestimate him. ខ្ញុំមិនមើលស្រាលលោកឡើយលោកតែងតែជាប្រធានាធិបតីមួយរូបដែលមិនមានប្រជាប្រិយភាពតែលោកជាអ្នកវាយបកដ៏ពូកែម្នាក់។ការចាត់ប្រកាសដកតំណែងប្រធានាធិបតីជាកត្តាសំខាន់មួយសម្រាប់អ្នកបោះឆ្នោតនៅក្នុងខែវិច្ឆិកាខាងមុខលោក Hans Noel បាននិយាយថាលោកនេះសំខាន់ត្រង់ថាតើលោកត្រាំនឹងត្រូវគេដកតំណែងឬក៏អត់ឬថាតើបទឧក្រិដ្ឋនឹងការធ្វើខុសផ្សេងផ្សេងទៀតពិតជាអាក្រក់ដល់ថ្នាក់ធ្វើឲ្យអ្នកបោះឆ្នោតបោះទម្លាក់លោកឬយ៉ាងណាព្រឹទ្ធសភានឹងសម្រេចនៅប៉ុន្មានសប្តាហ៍ខាងមុខការវិនិច្ឆ័យចុងក្រោយពីអ្នកបោះឆ្នោតអាមេរិកនឹងឈានមកដល់នៅក្នុងខែវិច្ឆិកាខាងមុខនេះដែរពីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនា VOA